ចាសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនេះគឺជាទិដ្ឋភាពដ៏សោកសៅកើតមាននៅក្នុងគ្រួសារអ្នកនាងយុធិតរថាបន្ទាប់ពីបាត់បង់សាច់ញាតិជាទីស្រឡាញ់កាលពីថ្ងៃទី21ខែតុលាកន្លងទៅអ្នកនាងយុធិតរថាតើបតែបានបាត់បង់សាច់ញាតិជាទីស្រឡាញ់របស់ខ្លួនដែលគេស្គាល់ច្បាស់ថាជាលោកយាយរបស់អ្នកនាងយុធិតរថាផ្ទាល់នាពេលនេះកម្មវិធីបុណ្យសពលោកយាយរបស់តារាចម្រៀងយុធិតរថាកំពុងប្រព្រឹត្តទៅក្នុងបរិយាកាសមួយយ៉ាងក្តុកក្តួលនិងសោកសៅជាទីបំផុតនេះគឺជាទិដ្ឋភាពទាំងស្រុងរបស់ពិធីបុណ្យសពលោកយាយតារាចម្រៀងយុធិតរថាចាសារខ្លីរបស់អ្នកនាងយុធិតរថាបានសរសេរនៅក្នុងបណ្ដាញសង្គមរបស់អ្នកនាងដាក់ថាសូមវិញ្ញាណក្ខន្ធលោកយាយអ៊ុនសវ័នរបស់ខ្ញុំទៅកាន់សុគតិភពចៅស្ដាយខ្លាំងណាស់ចៅអត់បានមកជូនដំណើរលោកយាយឲ្យទាន់ពេលនោះមានសារមួយទៀតដែលអ្នកនាងបានសរសេរដោយមានសេចក្តីថាលោកយាយបានធ្វើច្រើនពេករហូតដល់ចៅមិនអាចរៀបរាប់អស់ទេយាយអើយពីថ្ងៃនេះទៅលែងឈឺចាប់ទៀតហើយតែពួកខ្ញុំក៏លែងមានលោកយាយទៀតដែរពីពេលនេះទៅដោយឡែកលោកខុមពុនដែរដែលជាស្វាមីរបស់អ្នកនាងយុធិតរថាក៏បានថ្លែងសារបង្កប់អត្ថន័យទុកសោកដែរថាចៅឃ្លានអីក៏យាយធ្វើឲ្យចៅញ៉ាំដែរឲ្យតែចង់ទោះជាខ្លួនឈឺក៏រត់ទៅផ្សារទិញហើយធ្វើឲ្យញ៉ាំទៀតអរគុណលោកយាយរយៈពេលជិត20ឆ្នាំនេះក្រោយការបញ្ចេញសារយ៉ាងសោកសៅនៅពេលសាច់ញាតិរបស់ខ្លួនបានឃ្លាតទៅឆ្ងាយគ្មានថ្ងៃត្រឡប់នេះក៏មានមហាជនជាច្រើនចូលរួមសម្ដែងការសោកស្ដាយនិងចូលរួមរំលែកទុក្ខនៅដំណឹងដ៏សោកសៅនិងក្រៀមក្រំនេះផងដែរចា៎នាងខ្ញុំក៏សូមចូលរួមរំលែកទុក្ខចំពោះក្រុមគ្រួសាររបស់អ្នកនាងយុធិតរថាដែលបានបាត់បង់លោកយាយជាទីស្រឡាញ់ទៅចា៎គឺពិតជាសោកសៅមែនទែនចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមជម្រាបលា